រទស្សន៍ជាតិភូមាបានផ្អាកកម្មវិធីផ្សាយតាមទម្លាប់ដោយបង្ហាញតែទង់ជាតិពាក់កណ្ដាលទង់ Snow Siren បានលាន់ឮឡើងនៅវេលាម៉ោង 12:51 នាទីនិង 2 វិនាទីម៉ោងដែលព្រះធរណីបានចាប់រំជួយឡើងកាលពីថ្ងៃសុក្រទី 28 វិនាក្នុងកម្រិតដ៏ខ្លាំងក្លាមិនធ្លាប់មានប្រចាំសតវត្សរ៍ប្រជាពលរដ្ឋនៅគ្រប់ទិសទីបាននាំគ្នាស្មឹងស្មាត1នាទីនៅមុខគំនរបែកបាក់អាគាររលំដ៏ធំមួយក្នុងក្រុងម៉ង់ដាឡៃក្រុមអ្នកសង្គ្រោះបានឈរតម្រៀបជួរគ្នាដាក់ដៃក្រពាត់ទៅខ្នងសម្រួលអិរិយាបថរំលឹកដល់វិញ្ញាណក្ខន្ធជនរងគ្រោះក្នុងមហន្តរាយរំជួយដីភូមាចាប់ផ្ដើមកាន់ទុក្ខថ្នាក់ជាតិរហូតដល់ថ្ងៃទី6មេសា4ថ្ងៃក្រោយគ្រោះរំជួយដីមរណៈដ៏កំណាចបំផុតប្រជាជនភូមាបន្តស្នាក់នៅតាមទីវាលតាមដងផ្លូវឬក៏ចំការក្នុងភាពតក់ស្លុតដោយខ្លាចជួបការបំផ្លិចបំផ្លាញជាថ្មីទៀតពីព្រោះដីនៅតែបន្តមានរលករំជួយឥតឈប់ចំនួនជនរងគ្រោះបាត់បង់ជីវិតបានឡើងដល់ទៅជាង 2,700 នាក់និងរបួសជាង 4,500 នាក់ព្រមទាំងបាត់ខ្លួនជាង 440 នាក់ទៀតនេះបើតាមតុល្យការផ្ដល់ដោយអាជ្ញាធរភូមានៅព្រឹកថ្ងៃអង្គារទី1មេសាឯអ្នកជំនាញយល់ថាចំនួនអ្នកស្លាប់អាចមានជាច្រើនពាន់នាក់បន្ថែមទៀតប្រតិបត្តិការសង្គ្រោះប៉ុន្មានថ្ងៃមកនេះបានស្រោចស្រង់ជីវិតមនុស្សប្រមាណតែ650នាក់ក្នុងក្របខ័ណ្ឌជ្រោមជ្រែងអន្តរជាតិក្រុមសង្គ្រោះបរទេសជាង 1000 នាក់បានទៅដល់ភូមាដើម្បីជួយក្រុមការងារតាមមូលដ្ឋានដែលគ្មានមធ្យោបាយធំក៏ប៉ុន្តែក្តីសង្ឃឹមរកឃើញជនរងគ្រោះនៅមានជីវិតកាន់តែស្ដួយស្ដាងឡើងប្រតិបត្តិការសង្គ្រោះកាន់តែលំបាកដោយសីតុណ្ហភាពកាន់តែក្តៅខ្លាំងដល់40អង្សាតាំងតែពីថ្ងៃច័ន្ទម្សិលមិញមកអង្គការសុខភាពពិភពលោកបានប្រកាសចាត់ទុករំជួយដីនៅភូមានេះក្នុងចំណាត់ថ្នាក់បន្ទាន់ខ្ពស់បំផុតចំណែកអង្គការកាកបាទក្រហមអន្តរជាតិបានប្រកាសអំពាវនាវថាប្រជាពលរដ្ឋនៅក្រុងម៉ង់ដាឡៃដែលហិនហោចខ្លាំងត្រូវការជាចាំបាច់នៅជម្រកស្បៀងអាហារនិងទឹកជាបន្ទាន់តែសង្គ្រាមស៊ីវិលដឹកនាំដោយរបបសឹកជាឧបសគ្គរារាំងមិនឲ្យជំនួយបានទៅដល់ដៃរបស់ជនដែលត្រូវការខ្លាំងនេះគឺជាពាក្យព្រមានរបស់អង្គការកាកបាទក្រហមដដែលដោយឡែកនៅក្នុងប្រទេសថៃដែលរងគ្រោះមរណៈដោយគ្រោះរំជួយដីដែរកំពុងតែបន្តស្វែងរកជនរួចពីស្លាប់នៅក្នុងគំនរអាគាររលំមានស្លាប់យ៉ាងហោចណាស់20នាក់និងជាច្រើនសិបនាក់ផ្សេងទៀតកំពុងបាត់ខ្លួននៅឡើយនេះបើតាមតុល្យការផ្ដល់ដោយអាជ្ញាធរបាងកកនៅថ្ងៃអង្គារទី1មេសានេះ